អាយដងបាត់ចម្រើនពិធីបើកព្រឹត្តិការណ៍ស៊ីហ្គេមទទួលបានការកោតសរសើរហើយយើងនឹកស្មានមិនដល់ថាការរៀបចំនេះមានភាពអស្ចារ្យយ៉ាងនេះមហាព្រឹត្តិការណ៍បើកកីឡាអាស៊ីអាគ្នេយ៍លើកទី32កម្ពុជាធ្វើជាម្ចាស់ផ្ទះដែលបានរៀបចំធ្វើឡើងកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2023នៅវេហុកលដ្ឋានជាតិមរតកតេជោបានធ្វើឲ្យមហាជនភ្ញៀវទេសចរជាតិអន្តរជាតិព្រមទាំងគណៈប្រតិភូកីឡាទាំង11ប្រទេសមានការកោតសរសើរមិនដាច់ពីមាត់ជាមួយគ្នានេះអាយដងវត្តចម្រើនក៏បាននិយាយថាអ្វីដែលយើងធ្វើក្នុងពិធីបើកព្រឹត្តិការណ៍ស៊ីហ្គេមទទួលបានការកោតសរសើរហើយយើងនឹកស្មានមិនដល់ថាហេតុអ្វីការរៀបចំនេះមានភាពអស្ចារ្យបែបនេះលើពីនេះទៀតលំដាប់លំដោយនៃទស្សនីយភាពធ្វើឲ្យគេឃើញថាមិនមែនតែកម្រិតអូឡាំពិកទេគឺលើពីស្តង់ដារអូឡាំពិកហ្គេមទៅទៀតដោយសារតែយើងបានរៀបចំទស្សនីយភាពពីមួយទៅមួយមានភាពប្រតិក្រឡាគ្នាល្អហើយមិនមានបញ្ហាអ្វីទាំងអស់បន្ថែមពីនេះអាយដងវត្តចម្រើនបានថ្លែងថាយើងមានមោទកភាពខ្លាំងចំពោះកីឡាអូឡាំពិកដោយសារតែប្រភេទកីឡាអូឡាំពិកមួយចំនួនដែលយើងមិនធ្លាប់បានមេដាយសោះបែរជាទទួលបានមេដាយ